មីណាសាំងគនីជីវ៉ាអ្នកទាំងអស់គ្នាសួស្តីយើងចូលទៅមេរៀនថ្ងៃថ្មីមួយទៀតណាអូខេសំទោសសិនសេអត់បានថតវីដេអូមួយថ្ងៃផ្ដាសាយក្អអត់ទាន់បាច់អត់តែនិយាយផ្ដាសាយអត់និយាយអត់អីនេះឥឡូវរៀងធូរបន្តិចអូខេអញ្ចឹងថ្ងៃនេះមេរៀនថ្មីសម្រាប់ថ្ងៃទី10ប៉ុន្តែដោយថារំលឹកឡើងវិញដែរណាដោយរំលឹកឡើងវិញដែរព្រោះអីចង់ច្រំដែរបន្តិចដើម្បីឲ្យកុំឲ្យលឿនពេកណាកុំឲ្យលឿនពេកហេឡូទាំងអស់គ្នាតាមមិនទាន់ណាអូខេព្រោះមួយខែហ្នឹងមានសារៈសំខាន់សនសេចង់ជ្រុំសនសេប្រាប់ឲ្យប្រាប់ទៀតមួយខែនេះមីណាសាំងអាចមានឱកាសក្នុងការអនុវត្តនិយាយខុសអីខុសចោះហើយសំលេងអីហ្នឹងព្យាយាមហាត់ដល់ពេលដែលចប់មួយខែហ្នឹងហើយសនសេអត់យកចិត្តទុកដាក់ទៅលើការបញ្ចេញចម្លងរបស់មីណាសាំងវាទេសិនសេនឹងប្រាប់ក្បួនបញ្ចេញចម្លងហើយនឹងអនុគ្រោះចំពោះការបញ្ចេញចម្លងមួយចំនួនហើយនឹងបើថាយើងទាញដល់ស្តង់ដារហើយដល់ពេលចូលចូលស្តង់ដារហើយនឹងប្រឡែងមកតាមលំដាប់ណាដល់ពេលហ្នឹងសិនសេប្រាប់ណាប៉ុន្តែនៅក្នុងឱកាសមួយខែនេះមីណាសាំងកុំស្ដាប់ណាឡើងកែសម្លេងរបស់យើងធ្វើមាត់ឲ្យត្រូវណាកុំគិតថាពេលខ្លះគេលឺគេនិយាយអញ្ចេះលឺគេនិយាយអញ្ចោះគេថាអញ្ចេះមិនខុសទេអញ្ចឹងមិនខុសទេហើយមីណាសាំងមួយខែនេះមីណាសាំងត្រូវធ្វើសម្លេងឲ្យខុសគេណាទាញសម្លេងឲ្យដល់កម្រិតដែលគេធ្វើមាត់ហ្នឹងធ្វើឲ្យបានវាហើយចាំយើងកែទម្លាក់តាមក្រោយនៅពេលដែលចប់មួយខែនេះហើយអូខេហើយចំពោះការអានដូចគ្នានៅពេលដែលចប់មួយខែនេះហើយរបៀបនៃការអានសិនសេមិនបានយកចិត្តទុកដាក់ទេសិនសេឲ្យសំខាន់ទៅលើតែវេកណាឡើងវេកអញ្ចឹងរៀនអានពាក្យដែលសិនសេឲ្យទាំងប្រមាណយកទៅទៅចាំយើងនឹងចាប់ដើមសន្តានាចាប់ដើមអានចាប់ដើមរៀនវេកហើយយើងយកទៅប្រាអូខេអញ្ចឹងយើងច្រាំដែរតិចណាអូខេអញ្ចឹងមុននឹងចូលទៅមេរៀនសិនសេសូមរំលឹកទៀតណារំលឹកសំលេងអានអូខេតើអ្នកទាំងអស់គ្នាណាអអ៊ីអ៊ូえおかきくけこさしすせそたちずてとなにぬねのはしすへほまみむめもやゆよらりるべろわおんオッケーអញ្ចឹងប៉ុណ្ណឹងសរសេររៀងថ្នមសម្លេងតិចព្រោះចង់ក្អកអូខេចឹងមានន័យតែជាមួយសរសេរណាអូខេដល់ថ្ងៃនេះយើងរៀនអំពីចូអុនណាចូអុនចូប្រែវែងអុនប៉ាតាសំលេងអញ្ចឹងសំលេងវែងសំលេងអូណាអូខេអញ្ចឹងយើងមើលតដែលសាដៅដល់វិញណាអៈណាអៈអសអៈនេះនៅពេលដែលយើងដាក់អៈពីរដងវាឡើងអាណាអៈនៅពេលដែលយើងដាក់នេះសរសេរផ្ដោតសំខាន់តែទៅនឹងសំលេងទាំង5ហ្នឹងទេណាអៈអ៊ីអ៊ូឯអូទៅពេលដែលផ្គុំជាមួយគេទៅណាអាផ្សេងផ្សេងនឹងអត់មានពាក្យពន់ទេតាំងពីខគិគឺគេខអីនឹងអត់ពាក្យពន់ទេខគិគឺសាស៊ីស៊ូសេសោនឹងគឺនៅពេលដែលវាយកទៅផ្គុំជាមួយអសោផ្សេងនឹងវាអាចដាច់ដាច់ដោយឡែកពីគ្នាប៉ុន្តែចំពោះណាអាអ៊ីអ៊ូឯអូនឹងពេលដែលយកទៅផ្គុំមួយគេគឺវាដូរសំឡេងវាជាប់មួយគេផងវាអូសគេផងអីចឹងណាវាកែណាអូខេតើតាមលក្ខណ្ឌរបស់វាណាយើងត្រូវការចងចាំអអ៊ីអ៊ូអេអូនៅពេលដែលគុំយកទៅធ្វើម៉េចហើយនឹងយ៉ាក់យកនោះសិនសេនឹងបន្តទៀតណាអូខេ
ចឹងយើងរៀនអាយសិនពេលនេះគុំណាបើសិនជាយកទៅដាក់អាក់នេះវាណាអា5ហ្នឹងអាអ៊ីអ៊ូអេអូហ្នឹងនៅពេលដែលយកទៅដាក់អាក់ដូចគ្នាវាទៅជាអាណាអាក់ដាក់អាក់មកទៀតទៅជាអាអូខេអ៊ីដូចគ្នានៅពេលដែលគុំមួយអ៊ីនេះវាទៅជាអ៊ីណាអ៊ីទៅជាអ៊ីអូខេអត់តែមកទៀតអ៊ូណាគុំមួយអ៊ូគ្នាវាទៅជាអ៊ូណាណាអ៊ូអ៊ូណាអ៊ូអ៊ូអូខេអ៊ូអេអេទៅជាអេណាអេដាក់អេពីរដងទៅជាអេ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 អូខេអុកណាគុំពីរដងទៅទៅជាអូអុកទៅជាអូអូខេហើយសិនសៃធ្លាប់ប្រាប់ហើយសំឡេងណាដែលខ្លាំងសំឡេងណាដែលខ្សោយណាអាហ្នឹងសំឡេងវានៅសល់ខ្លះណាដល់ពេលគុំមួយគេវានៅសល់សំឡេងវាខាងក្រោយខ្លាំងណាប៉ុន្តែបើសិនជាគុំតែគ្នាវាអាក់ជាមួយអាក់អីជាមួយអីណាសំឡេងវាអូវែងប៉ុន្តែមកគុំជាមួយអក្សរផ្សេងដូចជាខាគីគឺគេខកអញ្ចឹងទៅណាអាសំឡេងអាក់ហ្នឹងពេលគុំទៅវាលឺវាធ្វើឲ្យខាងមុខវាអូហើយសំឡេងខាងក្រោយហ្នឹងវាសល់សល់ប្រហែលជា 50% អីអញ្ចឹងទៅដូចជាខាដាក់ដាក់អាក់ពីក្រោយមកខាណាខាណាខាខាណាខាណាប៉ុន្តែអ៊ីកនេះអ៊ីកនេះលឺតិចមែនតើដូចជាសាក់សាក់អ៊ីកមកទៅជាសាសៃសៃសៃមានអ៊ីកចង្ក្រោយសៃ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 ណែពេលគេអានលឿនទៅសៃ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 នេះសៃអ៊ីកនឹងសោះ 10% អីប៉ុណ្ណឹងណែអ៊ីកនេះខ្សោយសំឡេងខ្សោយណាអ៊ីកនេះអូខេអូស៊ីអូទៅស៊ីស៊ីស៊ីយ៉ាងទៅអូខេចាំអ៊ុណែអ៊ុនេះសំឡេងខ្លាំងដែរណែសំឡេងខ្លាំងដែរដល់ខោអូសំឡេងវានៅសល់ប្រហែល 50% ដែរតោះមក x ណែ x សំឡេងវាខ្លាំងដែរណាអឺដូចជាខេណាខេឬក៏ខេខេណាខេខេខេណាខេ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 ហើយជា 50% តោះមក o ហ្នឹងសំឡេងវារៀងខ្លាំងដែរណាខខណាខសណាសសសអញ្ចឹងសំឡេងវាខ្លាំងណាអូអូសំឡេងខ្លាំងជាងគេសំសេរដាក់កំហប់ណាអូសំឡេងខ្លាំងជាងគេតើមក x និង r ហ្នឹងសំឡេងប្រហែលជាប្រហែលគ្នាណាតើមក u u ហ្នឹងសំឡេងរៀងសល់ទៀបជាង r និង r ហើយ x ហ្នឹងសំឡេងទៀបជាងគេមែនតើនៅពេលផ្គុំអូខេចាំយើងចូលទៅមើលទៀតណាតើពេលដែលយើងផ្គុំជាមួយនឹងអក្សរផ្សេងណាខ្លាំងនេះយើងអានថាឧបាសាន់ណាឧបាសាន់ណាឧបាសាន់នៅពេលដែលយើងថែម r នៅពីក្រោយមកឧបាសាន់ដូចទៅជាឧបាសាន់ឧបាសាន់ឧបាសាន់អានឹងប្រហែលជា 50% មកអត់បានឧបាអចឹងទេយើងបានថាឧបាសាន់ឧបាសាន់ណាឧបាសាន់ឧបាអាណាអានឧបាសាន់ឧបាណាឧបាសាន់ឧបាសាន់ណាឧបាសាន់អូខេអឺអូជីសាន់ណាអូជីសាន់ណាអូជីសាន់ដូចទៅជាអ៊ីមកណាអូជីសាន់ណាអូជីសាន់អូជីសាន់ទៅជាអូជីសាន់អូជីសាន់អូជីសាន់អូជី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 ប្រើអានឲ្យលឿនមកអូជីសាន់អូជីសាន់អូជីសាន់ណាអូខេអឺកន្លែងនេះយូគីណាយូគីយូគីទៅជាយូគីណាយូគីយូយូគីយូគីយូរៀងបន្ថយសម្លេងដើម្បីទប់ឲ្យទឹកនេះរៀងខ្ពស់បន្តិចណាយូគីយូគីយូគីណាយូគីអឺសេណូសេណូណែដូចទៅជាសេណូ
សេណុមែនសេអេទេណាសេណុយើង 50% ប្រសល់សំឡេង x 50% មកសេណុណាសេណុបើអត់អេទេអានតែសេណុណាដាក់អេមកទៅសេណុសេណុទេថោរុណាថោរុណាថោរុថោរុទៅជាណាថោរុថោរុណាដាក់សំឡេងអូនោះអូវាខ្លាំងមែនតើណាសំឡេងវាខ្លាំងអានសឹងថាថោអូរុអានសំឡេងសឹងថាសឹងតែវាដាច់ឈរដោយឯករាជ្យហ្នឹងណាសឹងតែអានដាច់ដោយឡែកប៉ិនអានថាថោរុថោរុថោរុហើយ 80% អីនោះណាថោរុថោរុណាថោរុថោរុយើងសឹងសឹងតែនឹងថាអានថាថោអូរុថោអូរុណាក៏ប៉ិនអានថាថោរុថោរុថោរុអូខេអត់ប្រែទេមានន័យថារៀនរួចហើយអត់ពាក្យខ្លះអត់មានអត្ថន័យអញ្ចឹងទៅឲ្យតែចេះអានណាមានន័យថាឲ្យតែចេះអាននៅមេរៀននេះរៀនអានឲ្យត្រូវទៅបានណាអញ្ចឹងចូលអូនទីណារបៀបនៃការធ្វើឲ្យសំឡេងវែងណាទាញសំឡេងណាទាញឲ្យវែងខ្ញុំមានមធ្យោបាយមួយទៀតណាអូអានេះអូខេនេះនេះនេះសិនបន្តឲ្យចាប់សិនណាខអ៊ឹខអ៊ឹណាអានេះអានថាខខអានេះទៅជាខខណេះខោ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 ណេះខោខោណេះខោខោណេះខោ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 មែនអានតាមត្រង់ខោខោបន្តែយើងអានខោខោណេះខោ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 ហើយអ៊ឹអ៊ឹសល់តិចតិចណេះខោខោណេះខោខោតបទៀតខោខុណេះខោខុតើជាខោខុខុតើជាខឺខឺខឺចូលវាខឺហ្នឹងឯងខោខោគឺណាខោគឺណាខោគឺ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 អាសំឡេងខាងមុខហ្នឹងដល់ពេលដែលមានសំឡេងខាងក្រោយទៀតខាងនេះខាងមុខវាផ្ដាច់លឿនណាវារៀងអត់សូវលឺដូចខាងក្រោយទេណាខោគឺណាខោគឺខោគឺខោគឺអូខេតមកទៀតខាក់ដកណាខាក់ដកអូខេនេះខាក់ដកយើងអត់ដាក់អានេះក៏ដោយដល់ពេលរៀងអូសណាពេលយើងដាក់ឆ្នោតមួយនេះនៅបាសឺណាយើងអូសមួយហ្នឹងមកយើងអានវែងខដដូអូសទៅជាថាថាដុកណេះខដអូសទៅជាខាដុកណេះខាដុកខដអូសទៅជាខាដុកហើយយើងមើលថាគុឈិថាគុឈិថាគុឈិដូទៅជាថាគុឈិអូសទៅជាឈីថាគុឈិថាគុឈិណេះថាគុឈិអូខេឡៃនេះសុបសុបសុបដូទៅជាសុអូទៅជាសុណេះសុអូទៅជាសុប៉អូទៅជាប៉សុប៉សុប៉សុប៉អូខេអ្នកសាមមកមួយចៃខខអូទៅជាខោខោខខអូទៅជាខោគឺខដអូទៅជាខាដថាគឺស៊ីអូទៅជាថាគឺស៊ីសុប៉អូទៅជាសុប៉ណេះសុប៉ហេโอเคអញ្ចឹងមានអ្នកសាំងសនសេប្រចាំមេរៀនត្រឹមប៉ុណ្ណឹងអូខេខ្លីទេអញ្ចឹងដាំហើយដាំទៀតមានឱកាសតែមួយខែទេក្នុងការបញ្ចេញសំឡេងសូមធ្វើមាត់ឲ្យខុសប្រក្រតីអូខេហើយចាំចាប់មួយខែសនសេនឹងសំរេសំឡេងទៅតាមស្ថានភាពណាទៅតាមកលៈទេសៈទៀតណាអូខេហើយរៀនអានឲ្យបានច្រើនហើយរៀនបន្តិចពាក្យពាក្យមិនច្រើនទេសនសេឲ្យទៅកុំមានអារម្មណ៍ថាហើយច្រើនណាដែលយើងមានអារម្មណ៍ថាពិបាកហើយវាយើងនឹងដួលទៅតាមនឹងឯងកុំមានអារម្មណ៍ថាច្រើនបន្តិចតូចមិនស្អីក៏បន្តិចតូចអូខេចាំមានអ្នកសាងសាយរណៈ
ណាកម្មបត្តិករស័យមានសំកម្មបារោណា